បើយើងនិយាយអំពីលៀបសការៈរបស់ព្រះភិក្ខុសង្ឃវាចេញតព្រះសមាសម្ពុទ្ធមួយគឺគ្មានព្រះអរហន្តអង្គឯណាដែលមានលៀបសការៈដូចជាព្រះគុណរបស់ព្រះសីវលីគឺរូបមានឡើយតាំងពីសម័យពុទ្ធកាលរហូតមកដល់សម័យបច្ចុប្បន្នឥឡូវនេះជំរាបសួរដល់លោកកពកអ្នកមដាយនិងអំពூមិញខ្ញុំក៏សូមសុខសួស្ដីដល់បងប្អូនទាំងអស់គ្នា ន <Nee> hey, ៅក្នុងឱកាសពេលនេះគ្រឿងខ្មៅអង្គរសូមធ្វើការបើកបង្ហាញនៅលើ muan របស់ព្រះសីវលីសម្រាប់ muan នេះដែលគឺយើងដកស្រង់ចេញអំពីតម្រាមហាលៀបដោយសារតែតម្រាមហាលៀបនេះគឺមានសរសេរដល់ទៅ24ហើយក្នុង24នោះគឺ muan ជាច្រើនដែលមានសរសេរអំពីប្រកុនរបស់ព្រះសីវលីព្រោះយើងដឹងហើយថា អ្នកប្រាជ្ញលោកបានសម្ដែងថាបុគ្គលឯណាដែលគួរសរសើរឡើងឋានសួគ៌ដោយកិលិកដាក់បុគ្គលឯណាដែលយើងមិនគួរសរសើរយើងសរសើរធ្លាក់នរោចដូចជាច្រានបងប្អូនមានដឹងទេថាបុគ្គលណាដែលយើងគួរសរសើរគឺជាបុគ្គលដែលអស្ចារ្យឧបមាដូចជាព្រះអរហន្តសម្មាសម្ពុទ្ធជាម្ចាស់ជាដ ாம் លោកខំបំពេញបារមីកំរៃសែនកាប់ដល់ទៅ4អាសងខាយ1សែនកាប់ទម្រាំនឹងបានត្រាស់ដឹងជាព្រះអរហន្តសម្មាសម្ពុទ្ធជាម្ចាស់ គឺការបំពេញបារមីពី1អ ઠવા ទៅ1អ ઠવા ពី1ផែនដីទៅ1ផែនដីរឹបប្រមាណមិនបានពុកម៉ែបងប្អូននេះជាបុគ្គលដែលគួរសរសើរណាពុកម៉ែបងប្អូនដោយជាប្រគົນរបស់ព្រះសីវលីជាដើមព្រះសីវលីគឺលោកបំពេញបារមីទៅដល់100,000ផែនដីពុកម៉ែបងប្អូនគឺតាបំពេញនៅបារមីគឺការធ្វើនៅសេចក្តីល្អដល់ការអយទានជាដើមពុកម៉ែបងប្អូន มันធម្មតាទេណាបងប្អូនគឺកំររបុគ្គលណាដែលអាចធ្វើបានដល់ទៅ100,000បាតដីដោយសារតែលោកប្រាថ្នានៅដំណែងមួយគឺកំពូលលើពិខមទាំងឡាយនៅក្នុងសាសនាគឺខាងមានលៀបសការៈលឺលប់លឺបុគ្គលណាទាំងឡាយដូច្នោះហើយបរិស័ទរមែងតែចង់បានលៀបសការៈចង់បានអវ័យដែលខ្លួនចង់បានរមែងតែធ្វើការគោរពបូជានៅលើព្រះគុណរបស់ព្រះជ័យវលី កាបូជានៅលើព្រះគុនរបស់ព្រះសីវលីគឺធ្វើឲ្យខ្លួននេះមានលៀបមានជ័យមានលៀបសក្ការៈជាចរើនហូរចូលដូច្នេះហើយបុគ្គលនេះហើយជាបុគ្គលដែលយើងគួរសរសើរហើយសម្រាប់មួននេះដែរនៅក្នុងចំណោម20មួនគឺខ្ញុំដកស្រង់តែមួនមួយសម្រាប់ធ្វើការបង្ហាញជូនទៅកាន់បងប្អូនទាំងអស្នារហើយសម្រាប់មួននេះគឺគេដម្រូវឲ្យយើងស្វាធឿយនៅវេលាពេលព្រឹកទី1 PP គ suffer... ឺយើងស្វ័តជាយនៅមុខអាសនៈបើសិនជាយើងមានអាសនៈបើយើងមិនមានអាសនៈគឺយើងអាចស្វ័តជាយនៅមុខហឹងព្រះបើយើងមិនមានហឹងព្រះយើងបែរមុខទៅរោព្រះអាទិត្យដែលកំពុងតារិះរួចហើយតំកល់ចិត្តឲ្យស្ងប់ស្វ័តជាយនៅលើមុនរបស់ព្រះសីវលីនេះឡើងបន្តែមុននឹងបងប្អូនស្វ័តជាយបងប្អូនត្រូវតែតាំងអ្នកគោមจํานวน3ជော့បងប្អូនសោតថាអ្នកគោតសៈភៈកវេតោអរហតោសម្មាសម្ពុតិស្ស นิโมตัสสะภะกวะตาอะระหัตโตสัมมาสัมพุทธัสสะนิโมตัสสะภะกวะตาอะระหัตโตสัมมาสัมพุทธัสสะรุจค้ายบ้องปูนสวัสเจียนณมื้อนี้ล่ะภาเอหิริจตะเอหิริจตังโมหาลิโพโมหาลิเพียงสัมปะลีคุณังอะหังวันติมิเอหิริจตะเอหิริจตัง โมหาลีโพโมหาลีแพงสัมปาลีคุณังอหังวนติมิเอหิริจตะเอหิริจตังโมหาลีโพโมหาลีแพงสัมปาลีคุณังอหังวนติมิបងប្អូនត្រូវតែសូត្រចំនួន9ចាប់នៅវេលាពេលព្រឹកដូចខ្ញុំបានរៀបរាប់នៅខាងលើ ហើយការសរសេរនេះបងប្អូនច្បាស់ជិមានការសកសួរមកកាន់គ្រឿងខ្មៅអង្គររបស់យើងថាសាំបលីឬកសៃបលីបើយើងសព្ទថ្ងៃយើងអានថាសៃវលីឬមួយកព្រះសៃវលីប៉ុន្តែនៅក្នុងតំរាមហាលៀបដែលគេសរសេរអំពីព្រះគុនរបស់ព្រះសៃវលីគឺគេសរសេរដាក់ថាសាំពលីឬមួយកយើងអានរៀងជាថាជាសាំបលី ខ្ញុំសង្កេតថាបងប្អូននឹងអស់ច្ងល់នៅលើទូអសរដែលខ្ញុំបានសរសេរជូនហើយការសរសេរនេះគឺយើងដកស្រង់ចេញពីតម្រាមហាលៀបដោយមិនបាត់នៅលើទូអសរក្នុងចំណុចមួយណាទេហើយការចែករំលែកនេះគឺការចែកអំពីគ្រឿងខ្មែរអង្គរបើបងប្អូនគិតថាមានប្រយោជន៍ក៏សូមចុច Like និង Share បើមានច្ងល់ក៏អាចជម្រាបជា Comment សូមអរគុណ